ខ្ញុំអត់ទាន់ដូរកៅអៅទេចឹងអ្នកបាញ់ទឹកខ្ញុំល្ងាចមិញហ្នឹងប្រហែលជាអាចនឹង note ខ្ញុំបានអាចចំណាំខ្ញុំបានហើយចាហើយថ្ងៃនេះថ្ងៃទី17ហ្នឹងហើយជាថ្ងៃចុងក្រោយដែលគេលេងអីចឹងទៅហើយខ្ញុំអឺទៅរាំរាំនៅអឺម្ដុំ Walk Street ហ្នឹងហើយអឺចូល90%ហើយបើខ្ញុំសញ្ញោប្រាប់បងបងក្មេងៗដែលគាត់នៅចិត្តនឹងថាកុំឲ្យបាញ់កុំឲ្យប៉ាណាគឺគាត់ស្រួលមែនតើគាត់យល់ពីយើងគាត់ដឹងថាអូអូនឯងការងារអត់អីទេអូអញ្ចឹងទៅហើយក៏គេនិយាយអូរីរីចូលឆ្នាំថ្មីហើយហេងហេងសុខភាពល្អទាំងអស់គ្នាអីចឹងទៅហ្នឹងហើយគេជូនពរយើងអញ្ចឹងណាហ្នឹងហើយតែទាស់បងបងប្រុសមួយល្ងាចមិញអត់ចង់ហៅអាតែអឺខ្ញុំញ័រឈាមខ្លាំងណាស់ណាខ្ញុំគិតថារឿងហ្នឹងមិនមែនជួបតែខ្ញុំទេអាចថាជួបច្រើនករណីហ្នឹងគឺច្រើនច្រើនភាគរយជឿថាជួបប៉ុន្តែអត់មានអ្នកគេចេញមកនិយាយលេងទឹកទឹកត្រីចាំបាច់ដាក់ស្រាដាក់អីគេទឹកត្រីអីចឹងទៅហ្នឹងតាមតាមអ្នកដែលគេ share ប្រាប់ខ្ញុំចឹងណាព្រោះខ្ញុំហ្នឹងហើយនិយាយភាសាគ្នារួចហើយបានបានចេញជាវីដេអូមកនិយាយចឹងដាក់ស្រាហើយបាញ់លើមុខអឺជាតិអាល់កុលណាជាតិអាល់កុលមិនមែនទឹកធម្មតាហើយបាញ់ចូលគ្រាប់ភ្នែកនេះទៀតអត់មាយាទម៉េះហើយមុខហ្នឹងអូយស្មាតោចាស់ជាងឪខ្ញុំទៀតចាហើយលេងភ្លើភ្លើចឹងដល់ពេលគេអត់ឲ្យអត់ឲ្យលេងអត់ឲ្យបាញ់តាំងថាមកធ្វើអីបើមកមិនដេកផ្ទះហ៎បើបើលេងសេរីចឹងចឹងនេះខួរនៅច្បាប់ផ្ដិតនេះអឺខ្ញុំអត់អត់បានហ្មងហើយអ្នកដែលជួបបញ្ហាហ្នឹងហ្នឹងឲ្យ comment មកថាថាអឺរឿងហ្នឹងខ្ញុំនិយាយត្រូវឬខុសហើយគេហ្នឹងហើយដូចខ្ញុំថាចឹងពេលហ្នឹងខ្ញុំទៅរាំទៅអីចឹងទៅហើយក៏ប្រាប់គាត់ដែរថាបងបងខ្ញុំអត់លេងទេហើយគ្នាក៏យល់ចិត្តយើងទៀតគេ90%គេយល់ហើយឯងនេះប្រហែលភាគរយហ្នឹងមិនក៏អត់យល់ពីគេហើយសំខាន់ធ្វើឌឺយើងទៀតណាអូយណាខ្ញុំញ័រឈាមណាអូយតែប៉ុន្តែគួរណែតើរីករាយតែហ្នឹងហើយអត់រីករាយដោយសារអារឿងថោកទាបចឹងចឹងមានមួយពីរចឹងណាហើយខ្ញុំចាំថាកាលមុនក៏ធ្លាប់ជួបដែរតែបើឯងដឹងមិនអត់ទាំងអស់គ្នាដឹងមិនអត់គឺមិនមែនដាក់ស្រាគឺផឹកហើយគឺព្រុសដាក់ក្តារមុខអូខ្ញុំអាទី2ខ្ញុំចាំច្បាស់ណាស់រហូតដល់ឥឡូវគឺមានរឿងនឹងទៀតចាអញ្ចឹងខ្ញុំគុំហើយគឺខ្ញុំត្រូវតែនិយាយត្រូវតែផុសហឹមអ្នកគេជួបខ្លះ comment មក។